សូមស្វាគមន៍មកកាន់ IT Podcast រដូវកាលទី1អេផីសូតទី10ហើយនេះក៏ជាអេផីសូតចុងក្រោយនៃseason 1យ៉ាងដែរហើយនៅក្នុងអេផីសូតនេះយើងនឹងមានប្រធានបទពិសេសមួយដើម្បីបិទវគ្គហើយប្រធានបទយើងគឺតកតងទៅនឹងការផ្លាស់ប្ដូរជំនាញពីជំនាញផ្សេងមកជំនាញ IT ដែលយើងបានដាក់ឈ្មោះថាពីសិស្សអគ្គិសនី Cloud Software Engineer ហើយ Cloud ជា SaaS Master នៅឯសារ៉ាអាមេរិកផងដែរអូខេអញ្ចឹងនៅក្នុងប្រធានបទនេះយើងមានការចូលរួមពី Co-host យើងគឺ Kevin សួស្ដី Kevin បាទសួស្ដីហើយនឹង Special Guest យើងគឺបង Chaily អូខេសួស្ដីបងយ៉ាសួស្ដីបាទណាយ៉ាអឺចឹងនៅក្នុងប្រធានបទនេះយើងមានវីកមិនម្នាក់ហើយនឹង special ខុសយើងម្នាក់អញ្ចឹង Kevin អាចជួយណែនាំពីខុសយើងទីបាននេះអឺតាមពិតគាត់ជាមិត្តភក្តិខ្ញុំធ្លាប់ក្រុមការងារមួយគ្នាឥឡូវខ្ញុំឲ្យគាត់ណែនាំខ្លួនឯងមកទេសេរីអាចណែនាំខ្លួនឯងតិចហ្នឹងខ្ញុំខោអខ្ញុំខោអចាខ្ញុំចាស់គេច្បាស់ជាងខ្ញុំហ៎បានដល់ណែនាំខ្លួនពីដើមទៀតទៅខ្ញុំជាអតីតសិស្សតិចណូតែរៀនខាងវិស្វកម្មអគ្គិសនីនៅឡេតនិចហើយបន្តមកក៏ខ្ញុំបានធ្វើការនៅតកតងនៅអគ្គិសនីឡេតនិចបានប្រហែលជា7 8ខែបន្តមកក៏ខ្ញុំចាប់ដើមចូលផ្នែក software engineer បន្តមកក៏ធ្វើការបានប្រមាណឆ្នាំទេក៏បានសម្រេចចិត្តបោះរៀន master នៅសហរដ្ឋអាមេរិកនៅសាលាវិទ្យាតិចនៃ computer engineering ហើយថ្មីៗនេះទើបតែចប់ការសិក្សាវិជ្ជាបាន3 4ខែហើយទើបតែហៅការងារបានធ្វើដែរឥឡូវហ្នឹងធ្វើការជា data scientist នៅក្រុមហ៊ុន startup មួយនៅសហរដ្ឋអាមេរិកវ៉ាវពីអគ្គិសនីទៅ software engineer ឥឡូវទៅជា data scientist ទៀតអូខេអចង់កានឹងអេលីនៅឃើញមិញប្រាប់ថាចង់ switch ពីជា electric engineer មកជា software engineer ក៏ប៉ុន្តែក៏ប៉ុន្តែគឺចង់រៀនចង់ចេះផ្នែក software បានច្រើនដែរថាការខ្ញុំរៀននៅសាលា technology ហ្នឹងខ្ញុំរៀនផ្នែក electronic ដែរតែខ្ញុំមាន say program ដែរតែសរសេរលើ microcontroller ឬ electronic ឬក៏គ្រឿង automation មួយចំនួនហ្នឹងហើយធ្វើ configuration តាក់ទងនឹងពួក software ច្រើនមែនតើវាលក្ខណៈថានៅពេលដែលយើងចាប់ដើមធ្វើអីជាលក្ខណៈជា application ជា full picture វាពាក់ណាស់ថាវាប្រតាក់គ្នារហូតហើយអ្នកដែរគាត់យល់ពី electronic ក៏អត់សូវបកាយខាង software ហើយអ្នកដែលបកាយមកក៏ software ក៏អត់បកាយខាង electronicបងខ្ញុំបងខ្ញុំស្រឡាញ់តន្ត្រីខ្ញុំអត់ប្រកាន់នេះហើយខ្ញុំចាប់ដើមចូលដំបូងបំផុតតើចាយើងចូលចាប់ដើមថារៀនសម្រាប់ចិត្តថាចង់ចេះលើ software ហ្នឹងនៅពេលដែលខ្ញុំរៀនឆ្នាំទី5ហ្នឹងខ្ញុំធ្វើសាសនាហើយខ្ញុំចង់ចេះ software ក៏ខ្ញុំធ្វើ topic មួយដែលពាក់ព័ន្ធនឹង software ហើយក៏ចាប់ដើមធ្វើទៅអត់មានhay sing ណាយធ្វើយកហ្មងអញ្ចឹងហើយក៏ខ្ញុំគិតថាយើង challenge អញ្ចឹងយើងធ្វើទៅយើងចេះហើយយើងក៏គិតថាយើងចេះយើងចោះយើងខាងអគ្គិសនីឬ electronic ប្រកាន់ខ្លួនអញ្ចឹងខ្ញុំថាចង់ចេះខ្ញុំធ្វើទៅក៏មិនថាចេះអីអីណាណាគាត់ថាយើងធ្វើមកបានមកបានឬចាប់ដើមពីពេលហ្នឹងមកហ្នឹងហើយយើងចូលធ្វើការងារទៅវាខ្ញុំទៅធ្វើការតាក់ទងនឹងassess control តាក់ទងនឹង electronic មែនតែវាពេលខ្លះវាមានតាក់ទងនឹង database ទីអីអញ្ចឹងតែខ្ញុំអត់ដាក់អត់ស្គាល់ database នឹងមិនខ្លាអញ្ចឹងហើយក៏ខ្ញុំចាប់អារម្មណ៍ហើយបើទៅចង់ចេះវាចូលធ្វើការហ្មងយេបាទតោះខ្ញុំដាក់ការងារទៅក៏មានក្រុមហ៊ុន
vậy cho nó hôn lại bán bạn bán đã bạn đã à nhưng bán. đã thơ nơi con IDP AZE nữa nơi I nhưng mà trái tệ để thỏa see. ta nhung nhung khang lô dạy xe cột ấy có research ấy nhung thơ lươn mà ta nhung ọt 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 trẻ thơ ấy cho bạn lo ấy hỏi ta nền nắng mê cột hỏi là ca nhung nhung cái thằng sống khán á cứ Bà. nó về này dương chọc hiện chọc liền như dương và có ra dương à đại thơ ca bàn bên đại bên chơi này cứ thơ ca nữ cứ có con hôn đại hỏi là ca anh nhung chạm nhóm o con cọt là hột Wow, cứ thì bật lời ở dưới cứ ở ở ừ. ở sau ăn miếng con hôn chờ này cái tròn chuồng này đại ở trẻ hay mà vì càng phải akisni nhá đấy nhưng mà bỏ bỏ nhưng chỉ dùng apply thế thôi bạn cho tới cậu chấp làm bị pay năng nào tệ wow sao vậy này Cho đọc bê chạy lấy riêng tập bóng chỉ sẽ dạy câu từ sau vé nó miên đặc biệt tự nhiên khó xây được gõ này tự nhiên khó xây được gõ tự nhiên ai xây được gõ tranh được luôn anh mà này. Thì tới nhưng mà miền này tự nhiên ai tặng à rồi tờ Đó. typing ở đây nhưng type Này. nhưng ở type đây kia nhưng type mà điểm bị bởi hoặc là nhưng type À. biển lươn bên đây artificial đôi nhẹ đài kia tự hiến á hay Dạ là dạ việc mình cả mà này dạ nhưng nhưng thấy em thấy thấy là chạy lấy type thanh đấy cứ ở có ở triệt mà điểm này cứ quạt trà là việc để món chọc này tôi sợi về lươn rồi tại tẹt tẹt hay artificial dạ. đấy cứ anh đang nhung hiện nhung thơ vô mòn phía trên hay nhung thời ca thơ nhung thể hiện nhưng say Google nhung ta Google miên tăng tăng vì mấy năm tại thay máy vì muốn nắng ô về áp bộ đời lỡ rồi đấy nhung nhung à tại say Google nào miên này hoàn hảo vì chúng ta bạn du chào nhé hay nhung mơ video mơ ấy số kê số ai phía trên số kê số ai ở trên Ừ. đường trên Xin. Hai cái máu có bán cho một cái hôn một nhóm. Này, cái cảm xin nắng nè. Đấy, ở có. ừ. Đấy, có Đã cái, à, bên nó cái lăng này. Có riêng liền, từ từ score, chạy lên riêng liền. nhưng trên nam mới nè đại pháp đồ mà pi chỉ niệm xem mà chỉ niệm ai chí nhưng score nè đại nhưng score cứ sao ta khăng khăng mà đôi nơi office nhưng mình nè đại còn pháp đồ pi architecture mà engineer à mà software engineer đây đôi như tới cứ special mà special có kê mà à, còn thực cả lươn chơi research chơi ấy chọn bạn ấy còn như tới ở tập bên đấy bán này bắt đầu là cả ở tập bên đấy đang tới design miền này hay đôi Dạ. bóng đôi chân đấy hay chờ mơ mơ miền nẹp xe chơi bộ phép bạn đang ấy và bộ phép bạn đấy như ai chọn là một bạn này nẹp là phải đồ pi trên đi xe mà hiện nay cứ rồi khăn nẹp điện ai chiên nẹp điện ai thi tăng vì đào một tiền Có Ryan đang tên quạt. bà vậy thôi Ok Ryan ai em bỏ vậy thôi view minh bài ha về bộ nâng dương ấy bạn dương che vì research hiện rồi ai nó minh bài hay đường phía xa nó cứ phía xa tầm nhà tầm đó chừng dễ ở sau nó chôn người nhà đài kịp này nè bạn tới nhung một bạn vừa vô kê đi cô kê giấy mà nhung ăn vô cái miên pịa kê trong ở màn ha kinh giấy hướng ấy nhưng mà sao họ đã vậy chẳng đẹp sau đó nó việc bị nghề nghiệp người ta bị lạc lạc để kinh dễ này tại nhưng mà sao đăng này đôi recursive được rồi ấy ấy à chứ đây là siêu nha kinh kinh dễ quá nhưng mà đăng như bạn trai nhưng bạn miền Tây đài nhưng thờ ca đấy nhưng lụi mơ kề này nhưng mà kề ấy chẳng hạn tại p từ bộ bả đài anh dễ mơ kề cái tha nhưng xe cốt ọt an của nhóm tập lót nhưng mà đai hiện này nhóm đà tha này ta đã đai bên đây thử xe cốt ở sáng cho ồ bạn nhầm sáng flop nhé nhầm nhưng flop mà comment giờ là này nhầm flop comment thay lên đây p thơ ca mới đấy này anh đang comment này không comment anh đang à chỉ muốn chơi đá này không ăn chung muốn chơi này update tràn hay là ok là lại nghe trong số
នឹងហើយចង់ចូលរួមមកកន្លែងសរសេរកូដមែនតិចតែបាត់ដំបូងដល់គ្នានឹងយើងសរសេរគ្មានខ្វល់អីទេឲ្យតែចេញ result ណាបាទតែដល់ពេលយើងបាត់វិសោច្រើនឆ្នាំទៅយើងទៅ check របៀបថា maintenance project ច្រើនទៅយើងចាប់ផ្ដើមរបៀបគិតទៅក្រោយវិញណាគាត់ថាបាទបើសិនជាយើងអាចធ្វើបានពីការចាប់ផ្ដើមវាល្អវាអត់ប្រវាក់គេអ្នក maintenance អញ្ចឹងព្រោះ project យើងវាមិនធ្វើហើយចប់ទេវាត្រូវ maintenance អញ្ចឹងវាអាចប្រវាក់អ្នកដែលគាត់ maintenance ខាងក្រោយអញ្ចឹងបើបគិតាទពី manage នឹងឲ្យអ្នកដែលគាត់ធ្វើ management អាច concern ទៅលើចំណុចនឹងតិចដែរយ៉ាមានចំណខ្ញុំក៏ថាមិនសើចសើចមិនសើចអ្នកធ្វើក្រោយណាមិនណាតាមអបិសាគាត់ចេះតែពួកគាត់ខាង management គាត់គិតទៅថាធ្វើឲ្យលឿនធ្វើឲ្យហើយអញ្ចឹងនៅក្នុងខាង technical perspective បានយើងគិតថាអត់ទេធ្វើអញ្ចឹងវា development យើងយឺតទៅយឺតទៅនេះអត់ claim ដល់ពេលខាងគាត់ management គាត់ខ្វល់ឯងថាកែបន្តិចហ្នឹងហើយមិនក៏យូរដែរយ៉ាអាចច្រឡំខ្ញុំតតប៉ិនមិញខ្ញុំអាចតែនិយាយច្រឡំ management លីតគាត់អ្នក lead project អីចឹងបតែាទនឹងបាទពលមុខដែរដល់ឥឡូវគាត់ប្រពល់គាត់ខឹងមកហៅមុខមកហ្នឹងហើយ Kevin បាទអរអីចាឥឡូវខ្ញុំចង់សួរមួយទៀតតើតតាំងនៅពេលដែលឆៃលីដូស្វិតឆារីពីច្រើនខ្ញុំឃើញនិស្សិតយើងឬក៏សូម្បីខ្ញុំខ្លួនឯងចឹងថាថ្ងៃក្រោយខ្ញុំចង់ដូរទៅជាអីចឹងបើសិនពេលដែលខ្ញុំទៅបញ្ចប់សកលភ្លាមភ្លាមបើសិនខ្ញុំដូរខ្ញុំប្រកាសជាមានអារម្មណ៍ដែរខ្ញុំខំទៀតអាហ្នឹងមក4ឆ្នាំហើយបន្តែដល់ពេលមកធ្វើការផ្សេងចឹងគួរស្ដាយអ្វីដែលយើងរៀនមកអត់អីចឹងហើយវារៀងប្រះចាក់ពីអ្វីអីដែលយើងបានរៀនហ្នឹងថ្ងៃអានេះជួនចិត្តដល់មានអ្នកផ្ដល់ឱកាសយើងចូលថាយើងប្រវត្តិយកខ្ញុំច្រើនណាតែយើងដែរស្ដាយនឹងអីដែលយើងបានរៀនហើយយើងមកធ្វើអីផ្សេងអត់ហ្នឹងយល់សម្រាប់ខ្ញុំដោយសារមុខវិជ្ជាខ្ញុំវាអត់ប្រះចាក់ឆ្ងាយឬអេឡិចត្រូនិកជាងសេមានប្រូក្រាមមានអីដែរហើយអូខេយល់ពួកអាហ្នឹងហ្នឹងពួកអញ្ចឹងអញ្ចឹងក៏ប៉ិតជួយខ្ញុំច្រើនណាជួយខ្ញុំយល់ពី flow យល់ពីអីអញ្ចឹងខ្ញុំព្រោះតែសានពេលខ្ញុំរៀនទូនអាយមើលតាក់ទងនឹង software ហ្នឹងវាអា concept ហ្នឹងវាចេញពី hardware មកបាទអូយ៉ាអញ្ចឹងពេលខ្ញុំឃើញបញ្ហាខ្ញុំដឹងថាមកពីអីអញ្ចឹងតែសានខ្ញុំដឹងពីអាគ្រឹះថាអីអញ្ចឹងគ្រឹះវាពីដើមមកអញ្ចឹងខ្ញុំបកកែ troubleshoot អាហ្នឹងខ្ញុំយ៉ានិយាយអញ្ចឹងខ្ញុំបកកែ troubleshoot ប៉ុន្តែអីផ្សេងអាចថាអត់នេះប៉ុន្តែ troubleshoot ខ្ញុំមានទំនុកចិត្តអញ្ចឹងវាថាអញ្ចឹងគឺជួយច្រើនណាហើយអ្វីដែលខ្ញុំហ៊ាននៅសាលាគឺខ្ញុំអត់ដែរអត់ប្រើទេយ៉ាអគ្រប់មុខវិជ្ជាតាំងពីតែគេខ្លះអត់ដល់អត់ឃើញតែពាក្យចឹងពេលខ្ញុំទៅធ្វើការខ្ញុំចេះអត់ឃើញការខ្ញុំរៀននឹងចេះចោះចេះចោះចឹងយកមកប្រើទាំងអស់ហ្នឹងហើយចឹងវាមិនដូចគ្នាប៉ុន្តែវាជា concept របៀប scenario វាអាចហ្នឹងហើយវាទៅស្តៀងស្តៀងគ្នាចឹងយើងយក apply ចូលក្នុង coding បាទប៉ុន្តែមានមួយគឺ risky ដោយសារពេលដែលយើងផ្លាស់ប្ដូរយើងអាចបកក្រោយវិញបានទេយ៉ាព្រោះអមថាខ្ញុំកាងឯដំបូងខ្ញុំធ្វើតាក់តងខ្ញុំ system engineer ឬក៏ធ្វើតាក់តងនឹងអគ្គិសនីចឹងបន្ទាប់មកខ្ញុំប្ដូរមក software ចឹងហើយបើមិនជាខាង software ហ្នឹងអត់ work ទេក៏ខ្ញុំពិបាកទៅវិញដែរព្រោះដោយសារនៅពេលដែលខ្ញុំទៅវិញហ្នឹងគឺខ្ញុំធ្វើការចេញអស់3 4ឆ្នាំហើយប៉ុន្តែ experience តទៅនឹងគេស្នេហ៍លើទៅណាខ្ញុំមានឆ្ងាយវាថា hands on experience ណាមែនក៏ការខ្ញុំជាអាចធ្វើណាហេតុអីបានគេយកយើងមកយើងអត់សូវមាន experience ហើយយើងគេយកអ្នក fresh graduate ទៅមិនល្អជាងយ៉ាយ៉ា fresh ហ្នឹងទៅ risky អញ្ចឹងខ្ញុំក៏ភ័យដែរខ្ញុំក៏បារម្ភច្រើននៅលក្ខណៈថាវាថាត្រូវទៅ work ដាច់ខាតគឺ no អត់មានស្ដាយក្រោយទេ I see តែខ្ញុំក៏ស្ដាយក្រោយទេគាត់ថាភ័យ
ហើយហ្នថឹាងហើយជួហ្ននឹកងាលមានយើងគេហៅថាស្អី imposter syndrome ណែណែយ៉ាងណា imposter យើង syndrome យ៉ាងណាយើងមានអារម្មណ៍ថាយើងអត់ belong ក្នុងអាពពួកអ្នកដែលគេហ៊ានកុំព្យូទ័រ science ឬខាង IT អញ្ចឹងយើងមានអារម្មណ៍ថាយើងចាញ់គេយើងមានអារម្មណ៍ថាយើងអត់ស្មើគេអញ្ចឹង I see. គឺ Painful. យូទំមាំតបាត់បាទហើយពិបាកហើយអត់ដឹងទៅមុខអត់រួចទៅក្រោយអត់រួចណា very ប risky ាទបើថាបើយើងសម្រេចចិត្តយើងថាថាទៅបានហើយហើយពេលសម្រាប់ឆ្នាំនេះវាប្លែនថាចាញ់ពីខ្លួនឯងហ្មងឬក៏ហត់ដូចថាណាឆៃលីមើលទៅលើទីផ្សារ software វាកើនឡើងជាមុនឬក៏ផ្នែក IT នឹងវារៀង AI អញ្ចឹងគឺក៏អាហ្នឹងបេះដូងជាងលេចមកអញ្ចឹងហ្មងឬក៏មិនData បេះដូងអូដល់តាំងនេះអូខេ I see អញ្ចឹគងអឺត់បានកត់ថាអត់បានមើលទីផ្សារក៏អត់បានមើលអីគឺខ្ញុំស្រឡាញ់ផ្នែកបច្ចេកវិទ្យាហ្មងមែនថាតែ software ឯងឥឡូវទៅនេះក៏ខ្ញុំស្រឡាញ់ដែរខ្ញុំអត់តខ្ញុំអត់ចោលទេគាត់ថាខ្ញុំអត់ធ្វើលើវាច្រើនSee. Okay. អាចខាង technology ខាង science គឺខ្ញុំស្រឡាញ់ទាំងអស់បាទមានអីរបៀបគាត់ទី special គាត់ចប់បញ្ចប់បានបញ្ចប់បញ្ញាបត្រទៅលើផ្នែកអគ្គិសនីហើយគាត់ទៅធ្វើការខាង IT ហើយបានគាត់បានបន្តការសិក្សាអញ្ចឹងអាចន្លោះពេលដែលគាត់រៀនចប់ហើយទៅធ្វើការខាង IT ហ្នឹង special មែនទែនដូចបកតន្តិចពេលហ្នឹងបងអត់បានរៀនខុសអីផ្សេងទេគ្រាន់តែយើងមានចំណេះដឹងឬក៏ពេលដែលយើងធ្វើការហ្នឹងយើងធ្វើការទៅលើដាច់ខាងរបៀប database បន្តិចទៅយើងបានឱកាសគេឲ្យឱកាសយើងទៅធ្វើជា database engineer ទៅយើង start ពីហ្នឹងទៅហ្មងត្រូវអទៅលើផ្នែក IT ដំបូងយើងចាប់ដើមបកមកគាត់វិញចាប់ដំណបូាងហ្នបឹងងខ្ញុំតិចខ្ញុំចូលភ្លាមថ្មីហ្មងខាងតាម hands on experience ធ្វើលើ IT ហ្នឹងគឺខ្ញុំធ្វើលើ back end front end .net ធ្វើ .net ASP ហ្នឹងហើ .net យចចឹំណងុចចាហប្់នឹដងើមហពើីយហ្នឹងតែហើយបន្តមកទៅពេលធ្វើហ្នឹងវាមានគាត់គេមាន database មានអីចឹងក៏គេទៅធ្វើទាំងអស់តាំងពីដើមដល់ចប់ចឹងហើយចឹងទៅប៉ុន្តែភាគច្រើនការងារដែលខ្ញុំធ្វើហ្នឹងគឺមេគាត់ឲ្យមាន project ថ្មីមួយខ្លះមានអា project maintenance ខ្លះហើយមួយទៀតគឺ generate report ឲ្យខាង management ឬក៏ខាងហ្នឹងmarketing ឬក៏ business គេមើលហ្នឹ data ងអញ្ចឹងហ្នឹងហើយដោយសារការ system client គាត់ហ្នឹងគាត់វាលក្ខណៈ legacy អញ្ចឹងវាអត់សូវoptimize ខាង performance ខាងអីចឹងខាង database អញ្ចឹងវា bottleneck នៅហ្នឹងអញ្ចឹងទៅក៏ខ្ញុំហៅវិធីដោះស្រាយរហូតអញ្ចឹងខ្ញុំជួយចាត់ដោះស្រាយបញ្ហាហើយកាលណាបាក់ខ្ញុំជួយចាត់អញ្ចឹងទៅហើយក៏ខ្ញុំអានសៀវភៅមួយក្បាលទាក់ទងនឹង SQL database ខ្ញុំអានមួយក្បាលហ្នឹងខ្ញុំមានអនាថាដឹងរឿងច្រើនក្នុង database មកហើយពេលដែលខ្ញុំចង់ឃើញអីថ្មីថ្មីខ្ញុំ relate មកហ្នឹងដល់ពេលខ្ញុំឃើញអីថ្មីដល់កន្លែងណាដែលខ្ញុំ familiar ខ្ញុំ skip ទៅមិនមានរៀនលឿនហ្នឹងតែដំបាបទូងគឺ slow អាឡែងដំបូងហ្នឹងឯងអានមួយក្បាលតែខ្ញុំអត់ចាំចំណងជើងពេលធ្វើការយទៅមិនរៀននៅផ្ទះទៀតនៅកន្លែងធ្វើការហ្នឹងគឺពេលទៅណេគឺអានសៀវភៅឲ្យមេគឺផ្ដល់ឱកាសមកហ្នឹងទៅមេនៅហ្នឹងអអស់ចាឡានយូរឡានមេបានឃើញផតខាសនេះសប្បាយចិត្តហើយគាត់ឃើញតែគាត់ល្អគាត់ឱកាសយើងរៀនសួរឲ្យដឹងថាខ្ញុំអត់សូវមកពី background ខាងហ្នឹងអញ្ចឹងគាត់ឲ្យឱកាសយើងរៀនហើយឱកាសយើងចេញសមត្ថភាពអីអញ្ចឹងហើយបាតែទគាត់ខ្ញុំឃើញនៅហ្នឹងបានយូរជាងគេគាត់ថាគឺចឹងខ្ញុំក៏ដូរការងារតែនៅហ្នឹងខ្ញុំធ្វើបានរាប់ឆ្នាំកន្លះហើយមួយឆ្នាំដងមួយដែរខ្ញុំក៏ប៉ិតខ្ញុំអត់ចង់ដូរមិនតែដូចលក្ខកលៈទេសៈបង្ខំអីចឹងអូក៏មានឱកាសថ្មីដែរក៏ខ្ញុំដូរទៅកន្លែងថ្មីហើយកន្លែងក្រោយហ្នឹងប្រហែលជាអត់មាននៅក្នុងដែរសម្រាប់ខ្ញុំគឺបន្តចេញពីហ្នឹងខ្ញុំធ្វើពាក់ព័ន្ធនឹង business
ធ្លាប់ប្រាប់ខ្ញុំម្ដងហ្នដឹងែរហើយធ្វើមិនដល់ business សោះទេគឺគ្រាន់តែពាក់ព័ន្ធលើ business ច្រើនជាងឆ្ងាយពី technical ទេបាទ role ហ្នឹងគឺស្អីគេ solution architect តែខ្ញុំក៏ធ្វើសបានកន្លះឆ្នាំនេះបាទវាល្អសម្រាប់ explore បន្តែខ្ញុំក៏មានអី contribute ច្រើនដែរពេលតែធ្វើហ្នឹងពេលខ្ញុំនិយាយដូចចាក់សំណួរច្រើនណាស់ចាក់ជួយហៅហ្នឹងអត់អអីត់អអីីវានៅក្នុងហ្នឹងតែតែអត់ឃើញនៅក្នុង include នៅក្នុង LinkedIn កន្លះឆ្នាំហ្នឹងដោយសារពេលខ្ញុំមកការងារហ្នឹងខ្ញុំដកចោលបណ្ដោយទៅដោយសារវាអអត់ញទៅ៉ែណែញ៉ៃហើយវាអត់មានបានការទេខ្ញុំដកចោលទៅបាទណាយតែហ្នឹងហ្នឹងខ្ញុំចង់បញ្ជាក់តែប៉ុណ្ណឹងព្រោះបាទវាយើងចង់ដឹងពីកន្លែងនេះយើង start ណាព្រោះនាំតែយើងមកដល់ឥឡូវអាចដឹងមួយទៀតបានហ្នឹងអំឡុងពេលដែលបងចាប់ហ៊ានចប់ទៅលើផ្នែកអគ្គិសនីហ្នឹងមូលហេតុដែលយើងផ្លាស់ប្ដូរហ្នឹងមិនមែនដោយសារតែទីផ្សារការងារគឺដោយសារតែយើងហ្មងខ្លួនឯងហ្មងយើងចូលចិត្តទៅលើផ្នែកនេះហ្មងយើងចង់ចេះយើងចង់ចេះទៅតាមទៅធ្វើការនឹងដូចបើខ្ញុំមនុស្សខ្ញុំខ្ជិលបើខ្ញុំអង្គុយរៀនខ្ញុំអត់រៀននេះខ្ញុំដឹងថាប្រកាសសេនេនេះក៏អញ្ចឹងបើតែបើសិនឲ្យខ្ញុំទៅធ្វើការខ្ញុំដឹងថាត្រូវតែធ្វើអញ្ចឹងវាត្រូវតែចេះទៅបើខ្ញុំហើយយកវិធីហ្នឹងខ្ញុំអង្គុយរៀនខ្ញុំអត់រៀននេះខ្ជិលទេប្រើអញ្ចឹងសំពាតដើម្បីសំរពៀាតនតែយេអរហើយខេវិនមានអីតអាចតបបានអូខេខ្ញុំគិតថាណាតែប៉ុណ្ណឹងថ្ងៃបន្តមកទៀតរបៀបថានៅពេលដែលធ្វើការជា software engineer ហ្នឹងហើយក្រោយមកនៅឃើញបានរបៀបថារកបន្លោះឬក៏រកច្រកចេញទៅអាមេរិកឬក៏អីចឹងហើយទៅរៀនតនៅអាមេរិកអញ្ចឹងហើយរបៀបថាធ្វើមិនបានដូចចង់ទៅរៀន master តឬក៏មិនអីចឹងអារម្មណ៍ថ្មីដែលកើតឡើងហ្នឹងមិនបានវាកើតឡើងតទៀតអីចឹងក៏បាត់ទៅរៀនខារ៉ាតេហ្នឹងគឺខ្ញុំមានតាំងពីដើមរហូតមកហ្មងអូមានតាំងពីដើមមកហ្នឹងហើហយើយណាវេដែលខ្ញុំតែនៅក្នុងចិត្តហ្នឹងគឺចាំតែរៀននៅក្រៅប្រទេសអញ្ចឹងហើយចាំយកបាទ Master ឬក៏អីបន្តរហូតក្នុងចិត្តខ្ញុំវាពេលខ្ញុំធ្វើការហ្នឹងឬឆ្កែគ្រប់ណាដែរអត់អីអអត់ត់លលេើអីអត់លើណាលើនេះអារម្មណ៍ខ្ញុំគឺតតឹងចាំទៅទៅហ្នឹងមែនថាចាំទៅទៅប៉ងទៅរកវិធីទៅឬក៏គិតតពីទៅអវិធីគឺមិនបានទៅអញ្ចឹងណាស់អញ្ចឹងពេលដែលខ្ញុំធ្វើការទៅអីខ្ញុំចេះមានអារម្មណ៍ថាអត់តាន់ដល់ប្រហែលសម្រាប់អីអញ្ចឹងនិយាយណក៏ាប្រហែលបដាយគិតរហូតហើយបាទរៀមខ្លួនអីចឹងទៅណាយស់ូរហើយហើយក៏ដល់ពេលកាពិតត្រូវដាក់ទៅតាំងមុនកូវីដបន្តមកបាទពេលដែលខ្ញុំរៀប apply ហ្នឹងគឺវាកូវកីូដវហ្នីឹដងឌីឡេមួយឆ្នាំពីរឆ្នាំទៀតទៅហើយវាវាថាដាក់ម្ដងដាក់ទៅបានគាត់បានជាប់បានមកទៅមានហើយនៅពេលដាក់ហ្នឹងឆៃលីត្រូវប្រឡងឬត្រូវឆ្លងកាត់តែខ្លះនៅសាលាអង់គ្លេសហ្នឹងគេឲ្យយើងមានឲ្យយើងចេះភាសាអង់គ្លេសអញ្ចឹងយើងអាចប្រឡង TOEFL ឬក៏ IELTS ហើយគ្រប់ requirement គេទៅហើយសម្រាប់ Master ត្រូវប្រឡងតាមសាលាគេឲ្យប្រឡង GRE ប៉ុន្តែដល់តែក្រោយ COVID មកសាលាគេដក requirement នឹងចោលហើយ GRE ហ្នឹង GRE ហ្នឹងនៅរបៀបគេប្រឡង test គណិតវិទ្យាហើយភាសាអង់គ្លេសហើយ critical thinking តាមដែលខ្ញុំចោលថាអស់បាទគឺគេត្រូវការហ្នឹងតែឥឡូវហ្នឹងគេដកឲ្យដកជា requirement ហ្នឹងបាច់ប្រឡងហ្នឹងគឺមានតែ IELTS ទៅបានហ្នឹងអាយស IELTS ជ៊ាីតួអអូខ្ញុំស្មានតែជា challenge ប្រឡង SAT ATET GRE master ប្រឡង GRE អូខេ GRE undergrad គេប្រឡង SAT អាយស៊ីអូខេចូលយកយកទាំងអាច challenge បាច់ប្រឡងទេគ្រាន់តែមាន IELTS ឲ្យទៅបានមកណ៎ហើយ
ให้เรียนเราไปแบเรียนนอทาัห้างรบก้็านไปเลยออฟไลน์โอเคนั่นแหละโอเคออฟไลน์ทำฟลายอย่าจ้าหรือควถ้าามจะอะไรอย่างเงี้ยเรียนนั้นให้นังชีวิตนั้นระเบียบ compare วันนี้ไม่ได้มีอะไรไม่ได้ข้อนี้จะมันได้เยอะยังกระทำยังอัดจานเก๋มาชัมนาเสก้นงเจียสลายยังอันเห็นตามเก๋หรือก็มือคุณรู้ตามเก๋ยังกระทำอัดประบาดนั่งพลาดโดยตัวซาเป็นยังมาเห็นนี่ยังเห็นมาสเตอร์ไหมเหมือนตายอัดใส่ลมอัดใส่ลมบ่ายมาได้เตะแบลมบ่ายเพื่อเชิญเลือกการรู้นั่งแต่ซายังอัดตลอดแต่ซาบเพื่อเชิญยงเนเตียงยงเนเตียงเหมือนมาป่าจังอย่าจังเธอมาหกเธอไอ้ดอกดอกม้าบ่ายจังไงบุญยงเนเตียงเหมือนมาป่าเลยเนี่ยก่อนมาปิดค้างกับเซย์ยังแต่ยงตลอดเพียงส่วนนั่งยังเตอร์เป็นยงเตอร์ยงเธอหอไอ้ยามหอเธอมาหกเธอไอ้จังหยาบอันจังจังไงคือการตะบงพอละยงหอไอ้ยามเธอมาหกนั่งบอลหลังเงยออกมาเห็นโซเต้โอ้เธอมาหกอัดเจงเนี่ยไปเลยไปปานมาตัดตีตั้งอยู่ยงสตาเห็นซ้อมตั้งก็เลยไอ้แต่ให้ไปคลายยามไอ้แขวยังไงจังไอ้บ้างมันได้การเห็นสดเกออนมีไอเตะเกขอทางคำซีซ่าเกเกหยิบจอมสะอาดเฮ้ยเกมีนเมาเกหาจนวยกาขู่ยังไปยังมีปัญหายังยังอับใจไอ้อับใจเธอผมเบิ้งไอ้แต่จูบเกตั้งเกแผลไปครับเกไปเห็นหมองอ๋ไอ้ยังอับใจยังแต่จูบเกอับใจจูบเกให้เกอัดดับประตูตั้งด้วยยังเห็นในทั้งน้องเห็นในทั้งน้องประตูตั้งนั่นไงนั่งเดีน๋ยัว่นเลนยี้นะนั่นนี้ประตูสู้ล่ะเนี่ยนายก็ว่าเอสเตรทไอ้ยังเวียเวียเฮ้เกยอัดใจอัดดับไลน์เลยประตูไอ้แต่แล้วฮะเวียอัดมีนเซอร์เวียเซอร์มีนไหนตามยงได้ยงปัตตาบายงอันนั้นยงใหญ่เนี่ยได้เธอกาแต่บางสิ่งที่เกรีเซอร์ไอ้เนี่ยรีเซอร์นี่เกมเมอร์ได้สมัยวันเดอร์แกรดปัตตาบายงโชว์อยู่ในพีเอชดีอะไรจะเมอร์เกมเมอร์หรือรีเซิร์ชเพเปอร์ยังแต่ยังมันพอเลยใช่ไหมมาพีเอชดีหรือมาสเตอร์ตั้งปียงไหมมนาั่สนเตอร์มาสเตอร์ยงมาสเตอร์ยังเห็นพีเอชดีเนี่ยอ๋อพวกไอ้ชูเตทลอบสัมผัสมาแพะได้กอดพีเอชดีในเกรย์ยะก่อนจะได้แค่ยังประตูวีอาศัยตังรังให้แบบฟาชเกมันเซอร์จีฟอกเกอร์ได้เอาแต่ยังระเบียบทางรีเสิร์ชเพเปอร์ยังบานรอจ้ะนะเก็บเอาแต่ละรีเสิร์ชเพเปอร์ที่ประลองเสปีระยลเอองกเอลอยนไลน์นั่นใหล้องออนไลน์เด็ดลองโอเพนบุ๊กหรือออนไลน์ให้ให้เก็บแผลไว้กิมินออนเดอะโคทายังเอาชิดเอาไอ้ยังได้เกตัวเจ็ดยังชิดก็เก็บดังเลยว่าถ้าในนั้นมันนึกกี่ออนเดอะโคหนึ่งกีอถ้๋าเอาอชิดคืออัดชิดเลยใหอ้ืมประตูนั่นก็สำคัญเลยฉันอย่าชิดนำใบไอ้แบบมินนี่ฮะฉันเกเธอทำมาได้ให้ยังเห็นแต่ตามเกไปเห็นนั่นแท้คือประตูน่ะเป็นอยู่นั่นแต่นั้นเพียบสมัครทั้งวิจัยไปโคลนเองโคลนไอเงานั่นให้อันดังชิดดาวไว้ไอ้กูเกี่ยวสือขไอวานซประีตูนะอย่าให้คู่เอาสือขวานเลยขอทางกีดากางเงียไปเชิญไปเธอตะการเงียต้องจะให้ไปประลองเกมียนเกี่ยวกับชีดอะเกมียนกระดาษตกยังบาจ้าเนี่ยแล้วยังเล็กปูรูปมนนะเกี่ยวยังกัดมากระดาษโจกัดอะไรกัดแต่โยมยังจะโจจะประลองนะให้เกี่ยวข้อหนึ่งถ้ายังจำรูปมนเนี่ยยังเกี่ยวกับถ้ายังโยลปีคอนเซปต์หรือก็ไว้ในเกมเห็นนะรูปมแนบไปยังตัวการแจกสไลด์ยังเมนไอเธอจำรูปมนเนี่ยยังติดบางเมื่อบานนะยังนี่จะยงสลังอาปปอนอบรมเกนั้นคือวีลออถอนนั่งคือเกอัศควาหรือนะการจำหรือก็แชร์ลังเกโฟกัสเลยทายยังยูพีคอนเซปต์จริงเนี่ไยด้
តាមសាលាតែខ្ញុំទៅទៅណូវិញតាតាតាតខោះចម្លើយគឺឲ្យសូន្យយ៉ាមើលតនាេះមើលតាចម្លើយចង់ក្រោយតែយើងខោអាហ្នឹងឲ្យគេលែងមើលឲ្យសូន្យបាទនិយាយទាំងតំណតិងចតិចនិយាយចឹងតិចតិចតិចណូប្រកាន់ណូខេមែអនត់គេដឹងមែគ្រនប់គ្នាហ្នឹងមែនទេមែនតែតិចមែនតែសាលានោះមួយសាលាណាក៏ចឹងសាលាយើងក៏ចឹងដែរអឺតាមពិតអឺអូខេគេគេដូចលៀបថា culture នៅយើងគឺបែបហ្នឹងហ្មងអឺវាអត់គេគេផ្ដោតទៅលើការយល់ឯងគេត្រូវថ្មីឲ្យយើងចាំទាំងអស់ហ្មងវាបើបានដូចគាត់និយាយមិញឲ្យយើងអាចសរសេររូបមន្តទុកអីអត់ទៅ stress មែនទេព្រោះចាំរូបមន្តបើសិនជាប្រឡងគណិតវិទ្យាអីឬក៏ការយើងប្រឡងតាក់ទងទៅនឹងអឺគេ data structure អីវាពេលខ្លះមានរូបមន្តមានអីច្រើនហើយវាក់ចាំបាទតែបានមានអីមើលទៅអូវាអាចធ្វើបានល្អជាងនឹងតែគេមិអាចនធ្ថវើាទៅរូបមិនថាអាយើងចាំនឹងអត់ល្អទេបើថាខ្ញុំចូលចិត្តលើអានចេងចេះអឺអាយើងចាំលើ concept ជាងនព្រេោះអាយើងចាំធ្វើលំហាត់ល្អនឹងមានថាវាអឺមានຫມត់ចត់ហ្នឹងព្រោះឲ្យមនុស្សຫມត់ចត់មិនដែរពេលខ្លះវាលំបាកពេកហើយនឹងហើយខ្ញុំជា preference ខ្ញុំក៏ខ្ញុំបានអទត់ៅថាអអីត់អត់ល្អខ្ញុំអញ្ចឹងដែរតាជាក់ស្ដែងពេលយើងមកធ្វើការក៏វាអញ្ចឹងដែរយើងមិនមែនតែចាំទាំងអស់ទេយើង focus លើ internet search ទាំងអស់ហ្នឹងសូម្បីតែមេរៀនមួយចំនួនរូបមន្តមួយចំនួនក៏យើងមិនដែរទៅបានចាំបានតិចអត់អត់ត្រូវការធ្វើអី research យើងហ្មងព្រោះបច្ចុប្បន្នខ្ញុំគាត់ថាណាគេក៏បែបហ្នឹងដែរប៉ុន្តែបើការសិក្សាបានបែបហ្នឹងខ្ញុំគាត់ថាវាល្អទីមួយគឺអត់សម្ពាធទៅដល់អ្នករៀនមិនថាពីក្រមកទេកម្រិតយើងនៅសាកលវិទ្យាល័យឬក៏master ឬក៏លើហ្នឹងខ្ញុំគាត់ថាធ្វើអញ្ចឹងវាប្រសើរព្រោះការងារយើងពេលយើងធ្វើក៏វាមិនទៅចាំទាំងអស់ដែរខ្ញុំចូលចិត្តអញ្ចឹងដែរខ្ញុំចូលចិត្តអញ្ចឹងហើយតែខ្ញុំចេះ note បើសិនជាកន្លែងណាសំខាន់ខ្ញុំមាន note ជាមួយឲ្យពេលដែលយើងគាត់ថាយើងអត់ចាំទេយើងទៅមើល note ហ្នឹងក៏បានដែរបើចាំបាច់ research ទេអាហ្នឹងក៏ជាបទពិសោធន៍ខ្ញុំមួយខ្ញុំតែងតែ note ហើយបើ experience ទៅសួរក្មេងៗវិញការងារដែលគាត់ធ្លាប់បរៀនគាត់ហើយធ្លាប់ណែនាំគាត់ហើយគឺគាត់អត់ចាំទេហើយសួរថាមាន note អត់បាន note ទេចានេះវាជាចំណុចមួយដែលគួរតែធ្វើដែរ note ហ្នឹងក៏វត្តល្អខ្ញុំចូលចិត្ត note ដែរតែខ្ញុំអត់ដឹងថាអ្នកខ្លះគេប្រកាន់ព្រោះខ្ញុំចូលចិត្ត note លើទូរស័ព្ទអញ្ចឹងតែគេនិយាយខ្ញុំដកមក note ហ្នឹងទាំងកាខ្ញុំប្រាប់គេថាខ្ញុំមិនមែន tech ទេខ្ញុំ note ទេហ្នឹងហើយហើយតែថាខ្ញុំ note ក្នុងទូរស័ព្ទហ្នឹងទៅណាក៏ខ្ញុំអាចប្រើបានដែរលើ computer វា sync មួយគ្នាហ្នឹងហើយហ្នឹងហើយខ្ញុំចូលចិត្ត note មកហាត់ដល់បាទទេនេះ note ហ្នឹងសល់តាំងប្រហែល5 6ឆ្នាំមុនកន្លងទៅអស់ហ្នឹងហើយអូណូណូពួកអឯកសារមួយចំនួនឬក៏អាដតាមួយចំនួនយើងមិនអាចទៅ research នៅអ៊ីនធឺណិតបាននេះគឺត្រូវការមាន note ទាំងអញ្ចឹងវាសំខាន់ហ្នឹងហើយ Kevin មានអីបន្តអាចបន្តបានហើយចង់ចូលរួមព្រមមិញចំណុចមិញវាសំខាន់ហើយវាខ្ញុំមានអារម្មណ៍ថាខ្ញុំ feel អញ្ចឹងដែរយ៉ាអូខេមិនងាយយើងចាញ់ពីការងារហើយគាត់មកដល់ចូលរៀនហើយប៉ុន្តែហើយខ្ញុំដូចជាលើខ្ញុំនិយាយខាងក្រៅមកគាត់គាត់ថាគាត់ចប់ពីmaster មែនទេចប់ master ហើយគាត់ចូលធ្វើការជាប៉ុន្តែចូលធ្វើការជា data science ទៀតអញ្ចឹងយើងអាចស្ដាប់ពី experience តកតងទៅនឹង data science ម្តងទៀតបានអាចចែករំលែកពីហ្នឹងថារបៀបថាវាខុសគ្នាឬក៏វាអរអរឡើយកំតាន់ចូលនឹងចូលទៅការរកស្វែងរកការងារធ្វើវិញឆៃលី challenge អត់នៅការរកការងារនៅអាមេរិករបៀបហើយវាខុសគ្នាពីនៅស្រុកខ្មែរមួយឆ្ងាយអញ្ចឹងអឺការអរការងារនៅ